ទ ృత ្យសនិចជនដោយលោកអភិបាលរដ្ឋនីភ្នំពេញអេដាមខូងស្រេងបានដឹកនាំមន្ត្រីជំនាញចោះទៅកាន់មូលដ្ឋាននិងពិនិត្យស្ថានភាពប្រឡាយព្រៃប្រ่าដើម្បីធ្វើការស្ដារនិងຈັດស៊ីភាយនៅអមសងខាងប្រឡាយនៅក្នុងនោះផងដែរអេដាមក៏បានធ្វើការណែនាំទៅកាន់អាជ្ញាធរនិងធ្វើការដោះស្រាយដើម្បីឲ្យប្រជាពលរដ្ឋឲ្យពួកគាត់រស់រើចិញ្ចឹមពីប្រឡាយព្រៃប្រ่าដោយស្ម័គ្រចិត្ត លោកចេញមនីរាអភិបាលខណ្ឌច្បារអំពើបានប្រាប់ឲ្យដឹងថាប្រឡាយប្រែកប្រាគឺជាប្រឡាយរំដោះទឹកដែលមានសារៈសំខាន់មួយនៅក្នុងខណ្ឌច្បារអំពើតែប្រឡាយនេះត្រូវបានប្រជាពលរដ្ឋរំលោភយកនិងរុះនៅលើប្រឡាយនេះតែម្ដងដែលបានបង្កឲ្យស្ទះចរន្តផ្លូវទឹកហូរជាមួយបញ្ហានេះប្រជាពលរដ្ឋដែលរុះនៅលើប្រឡាយនេះមានចំនួន229គ្រួសារតែមកដល់បើនេះប្រជាពលរដ្ឋដែលស្ម័គ្រចិត្តរុះរើចេញមានចំនួនជាង200គ្រួសារហើយពលគឺនៅសាលតែជ នៅ24ខួសារប៉ុណ្ណោះដែលពួកគាត់មិនទាន់បានរស់រើចេញពីលើប្រឡាយប៉ុន្តែទូបីជាយ៉ាងណាក្ដីអញ្ញាធននឹងជំរុញការដោះស្រាយជាមួយបងប្អូនប្រជាពលរដ្ឋទាំង24ខួសារនេះឲ្យបានលឿនដើម្បីឲ្យដំណើរការនៃការស្ដាប់ប្រឡាយក៏ដូចជាការបុកសិភាយដំណើរការទៅដោយរលូននៅមុនរដូវវស្សាមកដល់ប្រជាពលរដ្ឋដែលព្រមស្ម័គ្រចិត្តរស់រើ lum នៅឋានចេញពីទីតាំងប្រឡាយខាងលើនេះត្រូវបានអញ្ញាធនរិទ្ធនីភំពេញរៀបចំទីតាំងដោះដោបមួយកន្លែង នៅក្នុងភូមិចំពោះក្អែកមួយស្ថិតនៅក្នុងសង្កាត់ព្រែកថ្មីដែលមានទីតាំងមិនឆ្ងាយពីទីតាំងដំឡួយហើយនៅទីតាំងថ្មីនេះប្រជាពលរដ្ឋនឹងតតូបានប្លង់រឹងដីកម្ពស់ស្របច្បាប់ទំហំ4ម៉ែត្រកន្លះគុណនឹង15ម៉ែត្រក្នុងមួយគ្រួសារជាមួយនឹងការរៀបចំហេដ្ឋារចនាសម្ព័ន្ធយ៉ាងល្អប្រសើរផងដែរដែលមានទាំងការធ្វើផ្លូវបេតុងជូនបំពែកភ្លើងអគ្គិសនីទឹកស្អាតនិងប្រព័ន្ធបណ្ដាញលូផងដែរប្រឡាយប្រឹកប្រាបានដៅទូនីតិយ៉ាងសំខាន់ក្នុងការរំដោះទឹកជា ពីសង្កាត់ចំនួន4នៅក្នុងមូលដ្ឋានខណ្ឌច្បារអំពៅក្នុងនោះមានសង្កាត់ប្រែកប្រាសង្កាត់ប្រែកថ្មីសង្កាត់ប្រែកឯងនិងសង្កាត់វាលស្បើ ចំពោះករណីនេះឯកឧត្តមគឹមស្រេងបានជំរុញឲ្យមន្ត្រីជំនាញនិងអញ្ញាធមូលដ្ឋានពិនិត្យនឹងធ្វើការសិក្សានៅទីតាំងខាងលើនេះឲ្យបានច្បាស់លាស់ដើម្បីឲ្យដំណើរការនៃការស្ថាបនិកបុកស៊ីផាយការស្ដារប្រឡាយនេះឲ្យបានលឿនមុនរដូវវស្សាមកដល់ជាគម្រោងសម្រាប់រដ្ឋបាលរាជធានីភ្នំពេញក្រោយស្ថាបនិកជាស៊ីផាយប្រឡាយនេះរួចរាល់និងស្ថាបនិកស្ថានីយបូមទឹកនៅប្រឡាយប្រែកប្រាននេះមួយចំណែកជាមួយនឹងការស្ថាបនិកអង្គប្រព្រឹត្តកម្មទឹកស្អាតផងដែរ ក៏បញ្ជាក់ថាប្រឡាយប្រែកប្រាននេះមានទត់តាំងពី30ម៉ែត្រទៅ50ម៉ែត្រដោយកន្លែងហើយប្រជាពលរដ្ឋដែលស្ម័គ្រចិត្តជ្រុះឬចេញពីនៅប្រឡាយមានប្រវែងជាង1គីឡូម៉ែត្រ